ជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍ ខាងមន្ត្រីរាជការសមត្ថកិច្ចនិងប្រជាពលរដ្ឋទូទាំងខេត្តកំពង់ធំតែម្ដងបាទអញ្ចឹងបុគ្គលរូបនេះហ្នឹងគឺຕົកក៏មិនចំណេញដកចេញក៏មិនខាតនៅអនុពេលដែលគេដកតំណែងអញ្ចឹងទៅគឺមានការសាទរថែមអញ្ចឹងគួរតែដឹងហើយបាទការបំពេញភារកិច្ចរបស់គាត់ហ្នឹងក៏ឡងមកវាមិនបានគេសប្បាយចិត្តសាទរអបអរនៅពេលដែលដកតំណែងហ្នឹងតាមដានជាមួយយើងខ្ញុំទាំងអស់គ្នាដោយតទៅនេះ មន្ត្រីរាជការសមត្ថកិច្ចនិងប្រជាពលរដ្ឋនៅក្នុងខេត្តកំពង់ធំសាទរបានទទួលការសាទរយ៉ាងពេញទំហឹងរបស់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធសន្តិសុខ មន្ត្រីសាលាដំបងខេត្តកំពង់ធំបានថ្លែងឲ្យដឹងថាលោកអគុណយ៉ាងខ្លាំងចំពោះទៅនឹងអគ្គស្នងការនគរបាលជាតិដែលមានចំណាត់ការឬក៏ប្រធានអាការតាមវិន័យរបស់កងកម្លាំងទៅលើនាយការិយាល័យចរាចរណ៍ផ្លូវគោកខេត្តកំពង់ធំ ដែលត្រូវបានបុគ្គលរូបនេះទាមទារលុយកាក់រាប់រយរាប់ពាន់ដុល្លារនៅពេលដែលជួបគ្រោះថ្នាក់ចរាចរណ៍ អគ្គមកគម្រាមដោយមិនត្រឹមតែប៉ះពាល់ដល់ថ្នាក់ដឹកនាំនោះទេតែស្ថិតអារម្មណ៍របស់ប្រជាពលរដ្ឋនឹងគឺប៉ះខ្លាំងមែនទែនរីឯមន្ត្រីនគរបាលខ្លះទៀតហ្នឹងគឺនៅក្នុងការដ្ឋាននគរបាលខេត្តកំពង់ធំក៏ចេញមកបោះសាទរចំពោះចំណាត់ការរបស់អគ្គស្នងការនគរបាលជាតិនេះផងដែរដោយលោកចាត់ទុកថាដូចជាដកបន្លាដល់មុតស្រួចមួយចេញពីអង្គភាពហើយនេះគឺជាការកាត់សាច់ឲ្យចេញដោយមិនអោយខ្លាចជាតម្បាំងមហារាជកាន់តែធ្ងន់ធ្ងរសង្គ្រោះលែងបាននោះទេតាមមន្ត្រីនគរបាលរូបនេះដែលមានតួនាទីធំគ្រាន់បើដែរបានលើកឡើងថាប្រធាន ការិយាល័យរដ្ឋាភិបាលរូបនេះ មិនដែលស្ដាប់បទបញ្ជាថ្នាក់ដឹកនាំស្នងការនៅក្នុងខេត្តនោះឡើយពីព្រោះមួយម៉ាត់ណាក៏យកឈ្មោះថ្នាក់ដឹកនាំអគ្គទៅប្រើដែរហើយប្រជុំជួបម្ដងម្ដងឬក៏មានបទបញ្ជាថ្មីពីស្នងការរូបគេនឹងមិនខ្ចីអនុវត្តនោះទេក្រៅពីមន្ត្រីរាជការនិងសមត្ថកិច្ចប្រជាពលរដ្ឋដែលលេខបណ្ដាញសង្គម Facebook ក៏ចូលទៅខមមិននិង ក្រោយពីចេញលិខិតនេះរួចមកអគ្គស្នងការដ្ឋាននគរបាលជាតិក៏បានបន្ថែមទីផងដែរថាក្រោយពីចេញលិខិតមួយទៀតស្នើទៅកាន់សម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃដើម្បីដកតំណែងចោលតែម្ដង ហើយធ្វើឲ្យមានការភ្ញាក់ផ្អើលទៀតនោះគឺមន្ត្រីចរាចរជាន់ខ្ពស់រូបនេះបានស្រ័យជេរប្រមាថយ៉ាងធ្ងន់ធ្ងរទៅលើអភិបាលខេត្តកំពង់ធំគឺលោកសុកលូថានៅទីតាំងកើតហេតុខាងលើបានមិនដាក់ភ្លើងបំភ្លឺនិងចំណាំងផ្លាតនោះទេទើបឲ្យគាត់នឹងជួបគ្រោះថ្នាក់ចរាចរណ៍បែបនេះប៉ុន្តែតាមការពិតទៅទីតាំងកើតហេតុគឺមានភ្លើងបំភ្លឺគ្រប់គ្រាន់និងមានចំណាំងផ្លាតពិតប្រាកដ គ្រោះថ្នាក់ចរាចរណ៍ដែលបង្កឡើងដោយនីតិការិយាល័យចរាចរណ៍ផ្លូវគោកខេត្តកំពង់ធំដែលបើកបរក្រោមឥទ្ធិពលគ្រឿងស្រវឹងបង្កមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង 9:12 នាទីយប់នៅថ្ងៃទី 15 ខែឧសភាឆ្នាំ 2020 ម្សិលមិញនេះស្របពេលដែលរដ្ឋាភិបាលតាមរយៈក្រសួងមហាផ្ទៃនិងអគ្គស្នងការនគរបាលជាតិបាននឹងកំពុងតែរឹតបន្តឹងច្បាប់ចរាចរណ៍ផ្លូវគោកទូទាំងប្រទេសចាប់តាំងពីថ្ងៃទី 1 ខែឧសភាឆ្នាំ2020និងត្រៀមហើយនឹងខ្លួនឯងទៀតសោតក៏អ្នកមានតួនាទីនៃការរយៈឡាយចរាចរណ៍ផ្លូវគោកខេត្តកំពង់ធំផងដែរបែរជាប្រព្រឹត្តបែបនេះបើយោងទៅតាមរបាយការណ៍របស់សមាជិកខេត្តបានបញ្ជាក់ថាមន្ត្រីនគរបាលដែលជាបពុះហើយបានរំដោះយកលោករុំសុវិជាមិនឲ្យសមាជិកក្រុងស្ទឹងសែនអនុវត្តច្បាប់រួមមានលោកវរៈសេនីត្រីហួរកំហត់នាយរងការិយាល័យប្រឆាំងបទល្មើសសេដ្ឋកិច្ចលោកអនុសេនីឯកសេងសុខចម្រើននាយរងផ្នែកការិយាល័យចរាចរណ៍ផ្លូវគោកលោកអនុសេនីតូវណ្ណកុសលមន្ត្រីការិយាល័យចរាចរណ៍ផ្លូវគោកហើយលោករុំសុវិជាកាលពីថ្ងៃទី 26 ខែមិនិលឆ្នាំ 2020 ក៏ត្រូវបានសម្ដេចក្រឡាហោមសខេងបានចេញលិខិតព្រមានជាលើកទី1ដោយសារតែធ្វេសប្រហែសក្នុងការអនុវត្តភារកិច្ចរបស់ខ្លួនហើយសម្ដេចក្រឡាហោមសខេងបានបញ្ជាក់ទៀតថាបើនៅតែប្រព្រឹត្តផ្ទុយពីការណែនាំនេះនឹងចាត់វិធានការទៅតាមវិន័យរបស់កងកម្លាំងនគរបាលជាតិជាក់ជាបំផានទេហើយជាមួយគ្នានេះផងដែរលោករុំសុវិជាក៏ធ្លាប់ជេរប្រមាថដោយសម្ដីអសុរោះទៅលើអ្នកគ្រូពេទ្យម្នាក់នៅក្នុងខេត្តកំពង់ធំហើយរូបគាត់បានចូលទៅអុកឡុករករឿងនៅក្នុងមន្ទីរពេទ្យដើម្បីចូលមើលមិត្តភ័ក្តិផឹកស៊ីរបស់ខ្លួនដែលជួបគ្រោះថ្នាក់ចរាចរណ៍ហើយត្រូវបានគេបញ្ជូនទៅមន្ទីរពេទ្យខាងលើហ្នឹងបាទឥឡូវហ្នឹងគឺដោយមកទាំងអស់ហើយទាំងកពឹសទាំងកភ្លៀងទាំងចវ៉ាមកទាំងអស់តែម្ដងបាទមិនត្រឹមតែលោកសាក់5ហ្នឹងទេមានបពុរបស់គាត់ទៀតដែលយើងខ្ញុំជំរាបជូនខាងលើហ្នឹងដែលបានរំដោះចេញពីគ្រោះថ្នាក់ចរាចរណ៍បាទអានេះយោងទៅតាមរយៈនៃអង្គភាពសារព័ត៌មាន Fresh News លោកបានធ្វើការផុសឲ្យដឹងបាទអញ្ចឹងរឿងរ៉ាវមួយនេះបន្ទាប់ពីដកតំណែងហើយនឹងមានវិធានការទៅតាមកងកម្លាំងទៀតបាទយោងតាមការបញ្ជាក់ខាងដើមហើយដល់ពេលដែលអស់តំណែងអញ្ចឹងទៅគឺប្រជាពលរដ្ឋក៏ដូចជាមន្ត្រីរាជការមានការអាសាតយ៉ាងខ្លាំងតែម្ដងហើយបើសិនជាការងារយើងល្អបើសិនជាយើងមានក្រមសីលធម៌ល្អនៅពេលដែលមានការដកតំណែងអីហ្នឹងគឺប្រជាពលរដ្ឋមានការសោកស្ដាយបាទចូលរួមសោកស្ដាយឬក៏មិនគួរណាបាត់បង់ដល់ឡែកនៃការិយាល័យចរាចរណ៍ផ្លូវគោកម្នាក់នេះនៅពេលដែលអស់តំណែងទៅគឺប្រជាពលរដ្ឋមានតែបន់ថែមតែហ្មងអ្នកខ្លះហ្នឹងអុជធូបទេណោះបាទសារកន្លងមកវាមានរឿងរ៉ាវច្រើនពេកណាស៊ីលុយស៊ីកាក់គៀបគេស៊ីពេលជួបគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងទៅទាយកចេះចោះដើម្បីដោះស្រាយរឿងអីចឹងទៅបាទអានឹងគឺយោងទៅតាមអង្គភាពសារព័ត៌មានលោកបានធ្វើការលើកឡើងកន្លងមកអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះផងដែរមានជាកំហុសខុសឆ្គងណាមួយក៏សូមខន្តីអភ័យទោសអាចខមមិនក្នុងខ្ទង់ខមមិនខាងក្រោយបានគោរពជំរាបលាជួបគ្នាវីដេអូក្រោយ